ជំរាបសួរលោកមន្ត្រីច័ន្ទសំណត់បាទបាទសូមជំរាបសួរលោកសេក្រេតារីបាទថ្ងៃនេះខ្ញុំឆ្ងល់កាលពីកន្លងមកយើងឃើញមានការសរសេរខុសៗគ្នាដូចជាសរសេរនឹងណនឹងណឡនឹងឡដូចជាពាក្យថាស្នាក់សជឹងណដែលស្អាងកបតកហើយដល់ពេលទៅជាសំណាក់ទៅជាសេសណទៅវិញសតាស្អំណស្អាងកបតកហើយដូចជាពាក្យថាដំណាំអ្នកខ្លះសរសេរដដល់ស្អំណដល់ស្អាមហើយនឹងអ្នកខ្លះសរសេរដដល់ស្អំណដល់ស្អាមសំលេងអញ្ចឹងដែរសរសេរបាន13យ៉ាងណាសដល់ស្អំឡដល់ស្អេងងហើយរីកសតាស្អំលោតាស្អេងងហើយអ្នកខ្លះសរសេរសនឹងមើជាងលោស្អេងនឹងងហើយតើតើលក្ខណៈអស់ហ្នឹងបើតែសរសេរអំពីយ៉ាង3យ៉ាងហ្នឹងមួយណាខុសមួយណាត្រូវទៅលោកមន្តិនបាទនេះជាការប៉ុណ្ណាវាដូចជាគេខាងដើមអញ្ចឹងថាការខុសនឹងត្រូវហ្នឹងគឺយើងផ្អែកទៅលើស្អីមួយជាមូលដ្ឋានឥឡូវខ្ញុំសូមបកស្រាយថាយើងបានប្រកាន់យកវចនានុក្រមសម្ដេចសង្ឃរាជជាគោលហើយណាហើយយើងសរសេរតាមលោកហ្នឹងគឺសំឡេងយើងមិនអាចជេរសតតាស្រអំលោតតាស្អីទៅនោះបានទេដោយសារនៅក្នុងវចនានុក្រមលោកលោកមិនបានអនុញ្ញាតសរសេរបែបនេះហើយការសរសេរទៅជាតម្រួតជាងពោលគឺសនិងមោជាងលោស្អីងោនឹងក៏អត់មានដែរអញ្ចឹងសំឡេងទាំងពីរនេះយើងកំណត់សន្មតថាជាសំឡេងខុសអញ្ចឹងលោកបានអនុញ្ញាតឲ្យជេរតែមួយគត់គឺសតាស្រអំលោតាស្អីនិងងោអញ្ចឹងអាសំឡេងបែបហ្នឹងអាក្រៅវិរុទ្ធនេះថានឹងត្រូវប៉ុន្តែសួរថានៅក្នុងផ្នែកភាសាវិជាឬក៏អក្សរសាស្ត្រសួរថានោះអាខាងលើដែលយើងគាត់វាចោលលំអាញ់មិញខាងខុសនោះតើវាដែលខុសពីសម្ដេចសង្ឃរាជជួនណាស់ហ្នឹងសួរថាបើធៀបពិតនៃភាសាវិញខុសទេអានេះជារឿងមួយដែលឡាយដែលខ្ញុំមិនធ្វើការបកស្រាយនៅពេលនេះទេតែពីខ្ញុំបានលើកបកស្រាយខាងដើមមកហើយថាជាជំរុញព្យាងឬក៏រាយព្យាងអីចឹងឥឡូវដោយសារមិនមានឲ្យការបកស្រាយអីទៅវិញឆ្ងាយទៀតមិនថាបើមានកំណត់ក្នុងវចនានុក្រមតែមួយយើងហើយយើងគ្រប់លោកយើងសរសេរតាមលោកបែបទៅគឺត្រូវសរសេរនឹងឡប៉ុន្តែពាក្យដែលយើងសរសេរឡឡនោះមិនមែនមានតែប៉ុណ្្នឹងទេមានច្រើនណាស់មានច្រើនករណីណាស់ដែលអ្នកថាអ្នកច្រឡំណោះហើយពេលឲ្យច្រឡំមែនតែនទៀតទៅនោះអាខ្លះសរសេរឡអាចនឹងឡដូចជាពាក្យកុលាបអញ្ចឹងអ្នកខ្លះសរសេរកដាក់ស្រអុឡដាក់ស្រអានឹងពណ៌ទៅអ្នកខ្លះកដាក់ស្រអុលោដាក់ស្រអានឹងបោទៅហើយលើកធៀបបកស្រាយថាសេលោដាក់ស្រអាបោមិនត្រូវអានឹងអានកុលៀបទេតាឃើញទេហើយអ្នកខ្លះទេអត់ទេត្រូវគេសេតាមទំនៀងសូគេថាចេញទំនៀងសូហើយអ្នកខ្លះទៀតថាទេមិនមែនទំនៀងសូទេអានឹងគឺជាពាក្យដែលយើងខ្ចីមកពីបាលីតែវាទៅអញ្ចឹងវិញហើយបើយើងទៅរូបវចនានុក្រមវិញនោះគឺពាក្យកុលាបផ្សេងបានតែមួយទេគឺកដាក់ស្រអុលោដាក់ស្រអានឹងបោយើងសេជាកុលៀបញ៉ឹងមិនជឹងអានកុលាបទៅអញ្ចឹងអានឹងតាមមូលហេតុទីញចូលឬសេតាមសំណូដែលជាកំចៃមកពីបលីឬយ៉ាងណាទៀតនោះអានោះជារឿងមួយដល់ឡាយទេប៉ុន្តែនៅក្នុងពេលបច្ចុប្បន្នដើម្បីឲ្យមានឯកភាពជាតិគ្នាយើងអត់រកខុសត្រូវច្រើនទេយើងថាបើវចនានុក្រមកំណត់អញ្ចឹងមកហើយក៏សរសេរអញ្ចឹងបន្តទៀតទៅលើកលែងតែយើងយល់ឃើញថាការទុកប្រព័ន្ធសំណូដែលយកឡអានទៅជាឡហើយមានឡដែរតែមិនសេឡទេជាឡអានឹងនាំឲ្យមានបង្កើតទៅជាផលវិបាកណាមួយអានឹងចាំខ្ញុំស្នើទៅខាងក្រមរដ្ឋាភិបាលរបស់យើងខ្ញុំនឹងដើម្បីធ្វើការអនុម័តហើយរឿងនេះមិនមែនរឿងលេងសើចណារឿងដែលមានសារៈសំខាន់បំផុតជាក់ស្ដែងដូចពាក្យបាលីអញ្ចឹងពាក្យបាលីយើងសេបដាក់ស្រអាលោដាក់ស្រអីហើយយើងអានថាបាលីអហើយជើងយើងបាលីយើងមិនក្រុមសម្ដេចសង្ឃរាជជួនណាមលោកមួយក៏មិនសេថាលោដាក់ស្រអីទៅអញ្ចឹងសប្ដងនេះលោកគេជិះគុកគ្នាទូទៅប្រកាន់តាមសម្ដេចសង្ឃរាជជួនណាមនេះគឺនិយាយបែបហ្នឹងហើយចំពោះខ្ញុំវិញខ្ញុំយល់ឃើញថាចុះភាសាដែលនៅកោះបាលីនេះកោះបាលីនៅឥណ្ឌូនេស៊ីនេះ
យើងមានកោះបាលីហ្នឹងណាហើយភាសានៅកោះបាលីហ្នឹងហើយថាភាសាបាលីតែយើងនិយាយមិនទៅអញ្ចឹងបើយើងនិយាយបដាតាលូដាក់ត្រអីគឺមិនច្រឡំរឿងបាលីនិងបាលីហ្នឹងមិនច្រឡំគ្នាបញ្ហាហ្នឹងនាំឲ្យយើងមានការគិតទៅលើអាការប្រព័ន្ធសំឡេងដែលយើងសរសេរជាមួយលោនឹងលូហ្នឹងតែវិញគួរតែគិតពិចារណាចំពោះមតិខ្ញុំវិញបាលីយើងអាចធ្វើវិសោធនកម្មបន្តិចទៅជុំក្នុងក្រមសាជាតិទៅបោះឆ្នោតទៅហើយយើងលើកជាតិណាហីក៏វាយល់ទៅតែពាក្យបាលីសេបតាស្អាឡដាស្អីទៅអានឹងពាក្យបាលីយើងខ្ចីពីឥណ្ឌានោះមកហើយចំណែកពាក្យភាសាដែលនៅកោះបាលីហ្នឹងយើងនិយាយស្អាឡស្អីទៅអានបាលីយ៉ាងមកអានោះវាជាការឆ្លាច់បាត់ទៅហើយប៉ុន្តែនៅពេលនេះអ្វីវាស្ថិតនៅក្នុងជាចំណោទបញ្ហានោះឡើយដែលថាយើងមិនទាន់មានពេលលើគ្រប់គ្រាន់នៅក្នុងការលើកជាសំណើដើម្បីដាក់ឲ្យទៅអនុម័តនៅក្នុងក្រមសាជាតិនៅឡើយទេហើយនឹងពេលខាងមុខនោះយើងនឹងមានការពិចារណាទាំងអស់គ្នាឡើងវិញហើយលទ្ធផលបានយ៉ាងណានេះយើងរងចាំទៅលើឆន្ទៈរបស់សមាជិកនៃក្រមសាជាតិដល់ឧត្តមទាំងអស់នេះបាទ